សង្គ្រាតសណានេះគឺជាសង្គ្រាតមួយដែលសម្បូរស្រីស្អាតបំផុតរបស់សង្គ្រាតត្រូវមិត្តមិត្តទីប្រាប់ឡើងអស់គ្នាបាទហើយឥឡូវនេះខ្ញុំកំពុងនៅជាតិគ្រប់គ្រងសាលាសកលកន្លែងគេធ្វើសង្ក្រានថ្ងៃ23ហើយសង្ក្រាននេះគេធ្វើ2ថ្ងៃគឺថ្ងៃ23និងថ្ងៃ24ហើយ29អឺច្រឡំ28 29ហើយសាលានេះសាលាខ្ញុំមានផ្ទាល់គឺខ្ញុំមានរងថ្ងៃហ្នឹងហើយថ្ងៃនេះគេធ្វើសង្ក្រានតែមុននឹងចាប់ដើមប្លង់គឺថាដាក់មីឆាមួយចាននេះឃ្លានពេកមកផ្ទះបានញ៉ាំបាយហើយឥឡូវនេះម៉ោងប៉ុន្មានណាម៉ោង3កន្លះហើយម៉ោង3ជាងអីក្តៅមែនទេឥឡូវពងចាំគ្នាចាំតិចទៀតបានខ្ញុំត្រូវចូលទៅហើយថាមុននឹងចាប់ដើមប្លុកហ្នឹងគឺខ្ញុំសូមអធិស្ឋានថានៅក្នុងវាងសំឡេងវាងណយតិចអីហើយវាងញ៉ៃញ៉ៃអត់ស្ូវវាលឺសំឡេង background ច្រើនអញ្ចឹងកាមេរ៉ាខ្ញុំគឺវាអត់មាន microphone អត់មាន mic អីទេអញ្ចឹងវាអត់ស្ូវចាប់សំឡេងខ្ញុំបានល្អអញ្ចឹងសូមអធិស្ឋានត្រង់ហ្នឹងផងតោះឥឡូវអ្នកនរឥឡូវខ្ញុំមកដើរចូលទៅក្នុងអីនិយាយថាយើងមកម៉ោង3នេះម៉ោង3ជាងគឺខុសហើយហើយមកម៉ោង4ជាងបានល្អថ្ងៃនេះក្តៅអ្ហាម៉ោង5នេះមេឃត្រជាក់បានល្អជាងខ្ញុំមកដល់ទីសាណាមិនដើមវិញឥឡូវតែសុបាយពេកឡប
ថតអត់ចប់ទេហើយប្រហែលបិទថតត្រូទេហើយថ្ងៃនេះគឺត្រូវមកថតម្ដងទៀតមើលណាតាមនោះតើនោះអានេះមកថតម្ដងទៀតព្រោះតាមស្ទើរមិញខ្លងថតអត់ស្អាតស្អាតអត់សុបាយចិត្តទេអញ្ចឹងថ្ងៃនេះមកថតវាបងឲ្យថ្ងៃចុងក្រោយនេះថ្ងៃ29នេះចាំឲ្យមួយ Hello bro ដល់ចូលអមឥឡូវឲ្យនិយាយពីអារម្មណ៍តែពេលដែលមកនេះលើកទី1ហ្នឹងពីអារម្មណ៍នេះមើលសបងឃើញសបងគាត់តែលឺភ្លេងហ่าឃើញសបងលឺភ្លេងអូយដល់ថ្ងៃនេះតាតានាមកបងមិនបាច់អាក្លៀកមកអាណាអូថ្ងៃចុងក្រោយមែនដូចមកសំមិញខ្ញុំមកមកមកពីជាវាបាត់ក៏ពេលឥឡូវមកមកអង្គើអញ្ចឹងវាអាចមានកម្លាំងរមដល់យប់ជ្រៅអញ្ចឹងមិនអាចទៅខតដល់ EDM ហើយអឺពេលតាពីស្ដាប់អីឆន់ទៅឆន់ទៅគឺក៏គាត់ទៅមុនហើយក៏មកបាននៅមកថតទេបនភូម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 ចត្រង់អាមីស្ងួតមកលេបនភូមសបាយរាំងព្រះមេនៃចាំមកហោហាយកុំមកក្រុមOh!
Oh,
ơi ngày tới ngày nắng vậy sờ bài cái nơi pi đại ATNG vật máu EDM thì cứ sờ bài coi vậy tới sờ xa thằng lên và con thư vật miền thằng lên được pa con đúng không ạ cứ sờ bài khoan ngó giờ hai ngày đấy gồm ăn hot quăng làm ra chờ đây ngó lên bữa này chưa làm tối gì nè ơi nắng ấy ơi sờ can sờ can sờ ăn nếm cứ sờ cho tư nơi ở ngày đi ấy cho tư nơi ngày mà phơi buồn đi ấy chân bà đèn ngó lên cho nhóm tư ra là ta sống kran na tiết cứ là na tiết ai comment mình càng khổ mát nhưng đang phai chưa và miên pê thế này đứa cô ấy nhưng mà mình tự liền một tổ thôi chẳng bon phum đi nhóm đang ở tư mà rồi bia rồi nhóm đang tư bon phum đi chẳng nhóm một bật vào lắm sống kran là niêm đấy thật mình đang ấy chẳng nhóm mà tin traveler chụp được đi nè là ngọt cái điện